ឪតែមកអាយុ80ជាងសោះក៏ពិបាកដែរឪឯងតិចឈឺតិចឈឺអាណាចង់ឈឺអាធម្មតាតាចាស់ហើយវាឈឺហើយអ្នកពុកតែមិនឈឺដូចពុកឯងក្រុនគ្រាអើវាមិនតាន់ដល់ពេលកូនហើយពុកអង្គុយអង្គុយស្រួលពុកហើយពុកឃ្លានអីអត់ពុកអញបបឆ្អិននេះឲ្យក្រោយកូនឯងនាំគ្នាហៅបងប្អូនឯងទាំងអស់គ្នាមកឲ្យមើលតែឲ្យផ្ដាច់ប្រហែលជាទៅអាមេរិកអាពុកទៅអាមេរិកតាមឲ្យឯងទៅឆ្ងាយមែនឲ្យអើយអើបបឆ្អិនអីតើបបឆ្អិនអីណាបងអូនអត់ឃើញមកអើឈឺទៀតមកយាយពុកក៏អើយអើគាត់ផ្ដាំយើងគាត់ថាទៅឆ្ងាយហ៎ហើយគាត់ទៅណាចង់ទៅអាមេរិកគាត់ទៅអាមេរិកហើយគាត់មានលុយទៅដល់ណាពុកអាពុកពុកឯងមកយាយពុកធូរបន្តិចនៅណាណងខ្ញុំមកពុកគិតថាអើប៉ែតម៉ានឯអើណាប្រឹមប្រៃអាម៉ែនេះពុកខ្ញុំឆាឆាយពុកឆាឆាអើអើអើពុកលោតាំងបងខាងប្រៃខ្ញុំមកលើហើយគាត់ឡើងទៅទៅទីងស្អីទៅឲ្យពុកកសាលគាត់ដឹងគ្រប់គ្នាទៅហើយអីអឺពុកមកជួយពុកខ្ញុំមកឡើងថាទឹកសាទីងឯបានទីងមកហូបហ្នឹងមកចិត្តពុកមកកតុបអឺកូនគួយមកអេប្រាំប្រៃឲ្យពុកកតុបអឺទូជាខ្ញុំអូខ្ញុំបើទីងព្រៃយកមកខទៅឲ្យពុកឯងភាសាហ្នឹងអឺឬពុកឯងមិនសឹងមិនចង់ភាសាព្រៃខហើយកតុបអឺវាទៅប្រឡងបវរកញ្ញាមិនអើយខ្ញុំមានតែណាពុកទៅណាអើយៀបចឹងពុកឯងគេហៀបហៅឡើងអើឯងឈឺមកអូបដៃមកឲ្យពុកអូឯងដល់ឆ្នាំនោះសອບតែមួយលេបហ្នឹងឯងពុកអាឯងលេបបើហើយទៅកូនអាហ្នឹងឆ្នាំពុកឯងមិនឲ្យខ្ញុំលេបខ្ញុំលេបវាចាញ់ខ្ញុំតាក់មួយលេបហ្នឹងចិត្តអត់បាននិយាយមកគុកអូជួយលេបពុកខ្លារើកូនតែអើឯងថាឆ្នាំតលាក់សัตว์ល្អិតអូអត់ទេហើយអញតលាក់សัตว์ល្អិតចេញមកសត្វពស់វែងអូឲ្យវែងឲ្យហើយឥឡូវយើងគិតម៉េចឲ្យយើងតិចអត់មានធូរស្រាសោះអើបើថានេះឲ្យឯងភាសាកាទៀវសាច់ជ្រូកតិចទេឲ្យអីអត់ទេកូនហើយអញ្ចឹងឲ្យឯងចង់ភាសាអីវិញឥឡូវហូបឥឡូវចេះទៅឲ្យឪអត់សិនមានកម្លាំងចឹងភាសាសាច់គោឈាមឈាមអីអើអត់ទេកូនអត់មិនផងអត់ទេគាត់ហ្នឹងអត់ទេយើងបុកពូទៅតែឈាមណាណែពុកពូអញហត់ទៅបាទអញនឹងអាបីកូនឥឡូវសាច់គោឈាមឈាមហូបមកកើតអញ្ចឹងសាច់ជ្រូកប្រឡាក់ប្រឡាក់យកទៀតទៅលាងទឹកទៅកូនហើយចុះឥឡូវប្រយត្រីប្រឡាក់ហើយឲ្យឯងភាសាកើតអត់ប្រយត្រីហ៎ចាអឺមិនដែរពុកអានឹងសិតតែឆ្អឹងហ្នឹងហើយហូបអត់កើតទៀតទៀតហើយឲ្យឯងចឹងពុកហូបអីទៅពុកឯងទុកអឺហូបអីចឹងពុកក៏ចាស់ដល់ទៀតហ្នឹងពុកឯងមកជុំគ្នាអើយហើយចាពុកមកជុំគ្នាតែអឺយាយចឹងថាថ្ងៃហ្នឹងបងប្អូនខាងឯងមកហើយនឹងគាត់មកមកអើយប៉ុណ្ណោះយាយពេលខ្លះបាក់ជឿដែរម្ដងឯងម្ដងគាត់នៅពេញហ៎បងមកពីពេញមួយខែហ្មងឯងមកលេងពុកហ៎នឹកអត់ទៅតាមបងវាសួរបងវាសួរបងថ្លៃអើយអើយពុកហើយពួកឯងកំប៉ះកំប៉ះណែវាខូចប្លាក់វ៉ាលីនៅឆ្អាបមកមកនៅពុកអឺពុកឯងភាសាអីហើយទៅណាណុង
អង្គុយមើលយកអញអង្គុយមានអីមានកៅអីណាមានកាតែលដកអាខ្ចីកៅអីខ្ចីកៅអីគេអាមួយនោះដូចកូនមេរោគអញ្ចឹងប្រហែលខែបានងូតទឹកម្ដងហ៎បងឯងអស់ព្រោះសំប៉ុណ្ណឹងហ៎ឯងចាំមកកាត់អីឯងពុកឯងឈឺអីអឺឆ្ងល់ពុកឯងឈឺថ្ងៃណាមិនឈឺឈឺថ្ងៃអត់ជាណាអីឯងសុទ្ធតែដៃបោកអីតិចមើលឯងនឹងផ្លាស់តិចទៅដល់អាជូតសិនមកវាឯងរបូតខោយបែកក្រិនអត់មានមើលផ្ទះសបាយសុទ្ធតែដៃអត់បោះចេញទេអើយយ៉ាប់ណាស់អញ្ចឹងអាបានជំងឺវារួមហិតពុកហ្នឹងណាមកពីពួកឯងរាល់ខ្នាក់គ្នានេះក្បាលពួកឯងរាល់គ្នានេះណាវាមិនចេះអនាម័យអត់ចេះអនាម័យទៀតឯងបើមកអញ្ចឹងណាបាទបាននេះឯងបំកាទេយកខ្សែគោចាប់ចូលបាយកាន់បាយអីណាណាណាគាត់តែពួកឯងឈឺអីគេពួកគាត់ចិត្តបានគាត់ច្រឡប់ចឹងឯងឈឺអត់ស្រួលខ្លួនអញ្ចឹងពួកឯងហូបបាយហើយអញ្ចឹងអីមកហូបមកហាអីស្លោអីស៊ីនោះហ៎អូខ្ញុំអឺថាលឺបងជ័យមកថ្ងៃនេះខ្ញុំបោចមន់បោចអីហើយបងឆាក្តៅមន់ហើយស្លោកកោពួតខ្ញុំងើបឈឺមន់ទាំងពីយកបងអើយស្លោស្រែស្រែណែអីមន់ឈឺឥឡូវចេះណាមន់ស្រែតើបងមន់ស្រែតើសាច់ផ្អែមមែនអូនេះចាបងថ្ងៃនេះបងអឺពុកក៏ឈឺខ្វះជាតិនេះណែចាតើទិញអឺអយស្ទ័រ2គីឡូមកតើទេគេអយស្ទ័រណែអូស្ទ័រទៅទិញអូស្ទ័រឯងទៅទិញអូស្ទ័រទៅទិញអូស្ទ័រអូស្ទ័រនឹងឯងឯងអូស្ទ័រផ្លែមកខប់ហ៎នៅបីគេអូស្ទ័រអូស្ទ័រផ្លែមកខប់គាត់ចង់ហូបផ្លែមកខប់មានវីតាមីនអូស្ទ័រអាម៉ាទ័របូមទឹកហ្នឹងឯងក៏ងងទីណាតាហូបម៉ាទ័របូមទឹកកើតឆ្លងព្រោះសាយវិញចឹងអូនឯងវាងងចឹងអត់បងងាប់មកនេះចឹងណាបានគេថាស្រែទាំងអាចស៊ីច្រែកទាំងហឺហ្នឹងឯងអូយឡើងហ្នឹងណែណែមកមែនអូនហ្នឹងឆាឆាយឆាឆាយសាច់ផ្លៃណែណែណែកុំមកចិត្តពេកវាឆ្លាតប្រហែលខែបានងូតទឹកពួកឯងរាល់គ្នានេះជន់អើលើទៅទិញ hamburger hamburger មួយមក hamburger ឯងប្រៃខ្ញុំស្គាល់ឲ្យប្រៃមកទិញបង hamburger បាយកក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 អានេះចាំបាច់ទិញឯងបងពេញឆ្នាំងបាយកកក្បាលឯងអូកូនឯងទៅទិញ hammer ឲ្យពុកស៊ីមកដាច់ហាំបឺហ្នឹងវាឡាន hamburger ហាំបឺហ្គាអឺតែបើថាអត់ទេណានេះមកនេះតើទិញភីសាអើបងណាទៅទិញភីសាភីសាភីសាអីគេភីសាចំណីស្វាហ្នឹងភីសាស្អីគេភីសាកដាស់អោកដាស់ជូនមាត់ឪហ្នឹងឯងគាត់ចង់ដាក់ចំណីស្វាអត់ស្វាអីចំណីស្វាពួកឯងរាល់គ្នាស្ដាប់មួយមួយឲ្យដឹងឥឡូវបើមិនស្គាល់ hamburger pizza ទេតែទិញសាច់គោ3គីឡូមកសាច់គោណែអាសាច់គោណែសាច់គោស្គាល់អត់ថាឲ្យ3គីឡូ3គីឡូឲ្យឲ្យគេធ្វើគោយើងមួយទៅបាទឯងបានចាប់ជួទិញសាច់គោ3គីឡូអូប្រវ៉ាទិញត្រីឆ្លៅអាធំប៉ុណ្ណេះមួយមកខ្ញុំដុតគោខ្ញុំមួយហើយទិញត្រីសាម៉ុងអូស្អីគេត្រីសាម៉ុងណាអីគេមកឯងឈប់ស៊ីណាច់ទេមកអូកូនមែនទេពុកពួកឯងឃើញយឹកនឹងជឹកក៏ស្ដីឲ្យពួកខ្ញុំទៀតលើឯងអាថៃស៊ីម៉ងអាថៃស៊ីម៉ងគេចាក់គេចាក់ដាក់នៅកន្លែងតាមមាត់ថ្មទេថ្មមកឲ្យហៅកាណែណែណែអញ្ចឹងបានគេថាស្រែក្រុងកុំកុំថាគេយើងណាវាមិនដែរចូលក្រុងវាអញ្ចឹងថៃសាម៉ងណាថៃសហមនេះថៃមកពីសុខប្រាំងនេះនៅក្រុងនឹងគេស៊ីស៊ីម៉ងហ្នឹងឯងថៃសាម៉ង
អីសាមងត្រីហែនេះវិញវិញក្នុងទឹកហ្នឹងគេហូបស្រោះអញ្ចឹងណែអាយទៅទិញពីស្ទឹកមកពីស្ទឹកកុំនិយាយច្រើនអានោះវាឆ្លាតឯងឯងប្រាប់គេបងឥឡូវសាច់គោ3គីឡូត្រីឆ្លៅ1ត្រីឆ្លៅ1ហ្នឹងទឹកត្រីស៊ីម៉ងកងាន2កងាន់កងាន់យកទៅសុបឲ្យអើខ្ញុំខ្ញុំខ្ញុំដឹងមានលក់អាត្រីគេស៊ីម៉ងនេះបងខ្ញុំទៅទិញត្រីស៊ីម៉ងបានក៏បានដែរកងាន់2កងាន់កងាន់បាទបងអត់កងាត់ទៅទីកបា2ទីសពៅបានទេអត់ទេទីកបាអូដាច់ខាតមកដាក់គោមួយហើយបងឯងអត់ដល់បងឯងគាត់ក៏ចង់ហូបឥឡូវបាយបាយតែញ៉ាបៀកម្ពុជា2កែចាហ្នឹងហើយអូទិញប៊ីចេងមកកញ្ចប់ផងចាហ្នឹងខ្ញុំធ្វើម្ហូបដាក់ឲ្យបងទិញបង្អែមទិញលុកឆិតលុកឆិតមកជួយជួយចាំគេជួយចាំគេទិញបាត់មកពីពេញតោះឯខ្លះបងអាប្រអែមរបៀបអឺរ៉ុបចាអឺលៀងចាប់លៀងអែមមានមកខົບមកខົບលោកឆាត់លោកឆាត់លៀងមួយមកខົບមកខົບម៉ែឯងអាចាំឲ្យថាផ្លែម៉ែប្រពន្ធខ្ញុំងាប់បាត់អើយសំទោសអើយសំទោសប្រពន្ធខ្ញុំភ្លាត់អឺអត់ពីប្រកបកាច់ចឹងនិយាយចឹងដាក់ប្តីខ្ញុំនេះអូគាត់មានសជីវធម៌គោរពប្តីចាបងអាចយកនិយាយទៅយួរអីគេចេញខ្ទីដល់វាឈឺអូចេះផ្ទៃខ្ញុំចេះធ្វើតើទិញទៅមកស្ទូងមកមិនទិញស្អីនេះនឹងក្រោយផ្ទះយើងយើងចង់ឲ្យខ្លួនឯងណាស្គាល់បង្អែមរបៀបក្រុងរបៀបអឺរ៉ុបរបៀបអ្នកអ្នកគេមានកបតលោកកបត្រាវហ្នឹងតិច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 បើកបត្រាវកបត្រាវទឹកត្រាវទឹកត្រាវខ្ញុំឡើងយកឲ្យបងឡើងមិនកោស្លាប់អានោះអត់ជិះគីមីទេអើហើយបងស្លាប់ហើយហើយបងស្លាប់ហើយអញដេកតើអញសងំលបងចេះដឹងស្អីទេឥឡូវណែងាប់នេះទៅទិញឲ្យលឿនសំខាន់សាច់ឈោសម្ដងទៀតម្ដងទៀតម្ដងទៀតជួយចាំខ្ញុំសាច់ឈោ3គីឡូសាច់ឈោ3គីឡូទីកបា2ទីកបាសាច់ឈោ2គីឡូអានេះចាំបង្អែមលុកឆិតលុកឆិតណងៃអទិញអាឆិតឆិតកាទៀវយកមកឲ្យតាន់ពុកប្រសាននេះកាទៀវគោកហេស្គាល់ណែងហើយអូយបងងើបមកអត់មានអូយខ្ញុំភ្លេចខ្លួនតែឈួនឈូមែនទេហើយពុកបែបឈឺមែនណាពុកហ្នឹងហើយឥឡូវបើសរុបទៅ8 9មកឥឡូវសុំលុយទៅទិញបងលុយពួកឯងចេញសិនទៅពួកឯងចេញទៅបងមកផ្ទះពួកឯងណាឲ្យបងចេញលុយហ៎ហើយបើមកឲ្យអ្នកតណៃមកចេញលុយឲ្យដែរមកធ្វើអីហើយគេបងឲ្យគាត់មកប្រាប់គេចេញមានគិតថាបងជិះឡានមកអស់សាំងហ៎ឡានអស់សាំងបងទៅណាឡានមកឯងបងទៅណាបងឯងទៅបានអត់អស់សាំងណែអញជិះឡានមកអស់សាំងស្ទើរមកមើលពុកនេះពួកឯងទៅទទួលបាយអញណាអញ្ចឹងសរុបទៅសរុបមក7 8មុខហ្នឹងឥឡូវចេះបងខ្ញុំមកបងទទួលបាយខ្ញុំធ្វើហាយឲ្យមន់ខ្ញុំអីខ្ញុំបោចហាយឥឡូវប្តីខ្ញុំមកកាត់កោមួយជូនបងឯងប្រសាបងឯងចង់ដុតដុតទៅប្រឡាក់ជាប្រឡាក់អាំងឈាមឈាមអាំងឈាមឈាមទៅហើយក្លោកកោខ្ញុំសរហើយហើយហើយនំបញ្ចុកបែរចង់ហូបនំបញ្ចុកអើយទៅផ្សារទិញអត់ញ៉ាំកើតទេនំបញ្ចុកស្អីប្រហុកយ៉ាងនេះហ៎កុំភ័យខ្ញុំបងប្រើពួកអស់នឹងទៅទិញទៅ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 ទិញស្អីគេខ្លះតិចមកអាចស្រួយទៅឆោតនេះហើយពីអ្នកប្តីប្រពន្ធឯងជីឡានដឹកលុយហ៎ហ៎ជីឡានមកមើលពុកហ៎ឯងមកមើលហើយមកកំងរ៉ាស្តូរ៉ង់ហ៎ហើយបាយស្វាខានហើយអញអញអើហើយហាច់បាងកំពុងបែកហ៎ហើយហាច់ស្វាខានហ៎
បងណាអញបងឈឺពុកឈឺអញពុកឈឺអញបងណាកុំមាត់អញបងពុកឈឺនៅសៀមក៏ឈឺមួយច្បាស់ដែរឈឺកុំមាត់ណាអញបងអញមកមើលពុកណាឆាឆាយមើលពុកអញណាអញមើលអញមានអញមានអញអត់អញមានអញអត់អញក៏នៅក្រុងវិញកុំណាកុំកុំកុំអាំងមៀតណាកុំចង់វាយអញណាកុំមាត់កុំមាត់ណាឈប់ឈប់ឈប់អញមកដល់យកលុយឆ្លាក់មកប្រហែលបាយណាគ្រាមកកូនណាកូនឯងទុកកុំឲ្យខុសខាងអ្នកស្រែយើងអង្គុយមកក្រុមអ្នកទីក្រុមអង្គុយមកឆាយកូនកុំឲ្យគិតថាអ្នកស្រែអ្នកក្រុងណាអ្នកស្រែរស់ពឹងអ្នកក្រុងអ្នកក្រុងរស់ពឹងអ្នកស្រែបាទយើងពឹងគ្នាទៅមកទៅវិញទេកូនបើកូនឯងខឹងស្អប់អ្នកស្រែបានកណាហូបបាទហើយយើងបើស្អប់អ្នកក្រុងតែយើងបានលុយពីណាទៅធ្វើដើមរោទិញស្រូវស្រែលបលបដែលយើងត្រូវប្រើប្រាស់អញ្ចឹងអ្នកទាំងពីរហ្នឹងគឺមនុស្សតែមួយទេរស់ត្រូវពឹងគ្នាមិនថាមានឬក្រទេអើអីកូនឯងទាំងអស់គ្នាហ្នឹងសុំទោសអើកុំឆ្លោះប្រកែកទេឌីលជេគ្នាអ្នកស្រែអ្នកក្រុងអីកូនមែនទេពុកគាត់មកដល់គាត់ហួសហើយពេចប្រជាពួកខ្ញុំដូចកញ្ចែងពួកគ្នានេះមនុស្សដូចតែគ្នាទេមកអញ្ចឹងចេះស្រឡាញ់បងប្អូនតែពុកអើយត្រូវប្រសាអីទិញអីឲ្យពុកអាអូនណាបងណាអូនយើងណាកុំរើសអើងគ្នាព្រោះយើងជាបងប្អូនតែមួយទេណាកូនណាហ្នឹងហើយចាពុកចឹងកូនកូនសុំទោសបងទៅខ្ញុំក៏សុំទោសបងទៅពីដែរបងឯងតែឈប់ខ្លាំងចុះបងឯងបងអ្នកខចាសុំទោសអរគុណណាស់តែកូនឆ្លោះគ្នាពុកជាហើយបងចាំកូនជូនកូនមិនដឹងចឹងឆ្លោះគ្នាតាំងពីយូរពុកចាំជូនពុកទៅពេទ្យគុណភ័ក្របុផាណាពេទ្យកុមារហ្នឹងអឺទៅមើលឥឡូវយើងទៅមើលចាទៅជួយថវិការអើទៅជួយថវិការណាគុណភ័ក្របុផាបាទជាកំ pl ែងសម្រាប់ចប់រាល់ការខុសឆ្គងសម្រាប់ទៅ